รีบซัวจะการบองโปนที่แฟนบอกการไปรีสอร์ทในมินการเทรนเฮ้ยนี่บองโปนมีชีวิตที่ซะไม่อะไรยังปราช่วยบรรดาสัตว์อัดนี่คือเชียร์ทนามกลาดยังหนักน้องดอบยังไปอยู่ชาวจังนำไปเอาวิชูคลันคลาในดาวเทรนจังนำไปช่วยบรรดาสัตว์อัดเนี่ยปูประเภทใจปูประเภทกลาดกระหอมสีสลักไอ้เวียทมทนามกลาดนี่คือเวียรถได้แต่ก่อนท่านนี้ยังได้เวียมันตอนบางตรำเตยละอ่อถ่ายเบียดเทียดไปฟลักโดเทรนได้ยังเตยโยพอชนามนี่เทรนนี้อายุมาได้ละหลายบุญชนะไหมยังได้บานโยพอเรียบกาบนยังเจ้าละให้เลยเวะนี้ยังซอมใจโยเวียคละขนมชนามทำไมนี่จังปีอะไรtới vìจับดามđấyจับดามมาด่าvềโยพออะไรจังประตูปีนังม้าวยังนึงไปหาเชียกับหลักหายกร้อยvìนึงจับดามจังยังจังกากระโปงใช่ฮะอันนี้เชียประเภทตรวยvìจังมันตรวยใช่ปัญหายังปีสัปดาห์กล่าวvìนึงจังตามเมตามเองจะเสียงนั้นคือvìนึงจับดามจังกาไอ้ชนำđấyบานพกาบานพลายปันท้ายอย่างบานตะตัวพอในขนมชนำกล่าวขนมระยะคายบะจังปีคายดับมวยนี่tới ngày pram ngày của mùi ní vì nhưng chạp đàm trên pha chẳng nông rồi dạ mà rồi mà phây của mùi tháng ngày bà sân chia mình miên ca thệ mình miên ca khôi hạt ca làng vinh ca ấy thế cứ mà rồi mà phây của mùi tháng ngày đến nâng tôm này chẳng việc bay khải mà rồi mà phây tháng ngày việc bay khải chẳng mà rồi mà phây của mùi tháng ngày với tôm chẳng mà rồi mà phây tháng ngày cứ kê cạt này cái cặp tề này chẳng viên sao ta mạt tới đây tùng chẳng chập đàm cái cặp đàm làm rồi thấy thấy cái chập đàm cạt này chẳng tề chập đàm tùng này vì anh môn cào tình tuổi nông đại tề tùng cứ bài năng hay tề thòn chiết cứ chẳng rồi thấy một ngày pính dừng hậu bàn ok bên đó chẳng đây là dừng công pong ta thưa bây giờ hay bộ phết để nhóm prao níคือประเภทจีทอมจีดตระเวนออบจีอัดบานนี่ไอจีทอมจีดคือยมด่าให้โรยจุ่มวิ่งให้ยมกอบลงđầyยมด่าđầyกอบใช่บางคนเมื่อได้ยังปลาจีทอมจีดฉลามตามโกลเทรนคือเวียนเจนสไลเจนเองใช่ให้สบู่เลนอันนั้นคือจีทอมจีดได้ยังจำบัตรเตอปลาเวียจำนวนดอลลาร์เทรนเฮ้ยนั่งพลายเบียบาสันจะยังปลากีมีชาติเวียนหนึ่งปากปอลแต่ดอลสกปรกยังเนี่ยได้ฮบอัดดังนั่งเนี่ยได้ฮบดังคือมีนเพียบข้อขณีเทรนทอมจีดบองโอนไอฮบบานชราญเทรนมีนจีดกีมีชราญสาธิตกีมีชราญนะบางคนโฮบานตีเลยโฮบแต่ปีดมมีอะไรท่าก็ได้ก่อซึ่งโฮบานชราเนี่ยจังว่าสันจิตทอมชีดบางคนน่ะมาช่างสัตว์ละมูดไปไปจอบนมอดจังโฮให้จังโฮติดอันนั้นเทรนแต่มีนชีดcái haiท่าทอมชีดชราวิธียังโฮให้อดกระดาก็อดกระดาขลุ่นจังประเภทเดิมปลากีมีชราบางคนมีน้ำหนักการปลาชราเหมือนเดิมขนมน้ำหนักการในการปลากีมียืงอดแอดดักทอมจีดสดเอาเวียพลายตามทอมจีดเวียเกิดบาในยืงปลาตักจีตักทอมจีดจุ่มรุ่นบันจุ่มรุ่นเวียเอามีปลาพลายอันนั้น
សម្រាប់ជីធម្មជាតិតែបើគីមីវគ្គមុនផ្ទះលេខ2ច្រើនណាស់មកគឺជំរុញផ្លែផ្កាហើយពេលដែលផ្កាគេបាញ់ឲ្យជាប់ពេលដែលក្តាប់គេបាញ់ឲ្យកាន់ក្តាប់ពេលដែលផ្លែធំប្រហែលជាប្រព័ន្ធកជើងអីធ្លាយដល់1 គីឡូជាងគេបាញ់បរិចសាច់តែបន្តមកបាញ់បរិចសាច់គេបាញ់ទៀតគេបាញ់រក្សាទៀតហើយផ្ទាប់នឹងគីមីដែលសម្រាប់សត្វអត់ផ្សេងទៀតអូជុំនេះច្រើនណាស់ដល់ពេលប្រើច្រើនពេកចឹងទៅអូគ្រាន់តែហូបដាក់មកគ្រាប់មកក្តៅខ្លួនបដ ாய் ក្តៅកបដ ாய் តែប្រភេទដែលប្រើធម្មជាតិយើងគេដាក់មកពេលដែលចេញផ្កាផ្លែគេវិជាចេញផ្កាផ្លែដូចគ្នាប៉ុន្តែយើងប្រើធម្មជាតិ50ជាមួយនឹងគីមីបន្ទាប់មកពេលវាចេញផ្លែចេញផ្កាផ្លែហើយគេចាប់ប្រើទឹកច្រើនប្រើទឹកទៅលើទរ៉េនហ្នឹងឲ្យច្រើនហើយថែរក្សាវាបើសិនជាវាជ្រុះតាមធម្មជាតិពេលដែលវាត្រូវចេញផ្កាមកចេញអីហ្នឹងវាត្រូវភ្លៀងត្រូវអីវាជ្រុះទៅតាមធម្មជាតិខ្លះហើយអញ្ចឹងទរ៉េនអស់ហ្នឹងបើសិនជាអត់បាញ់ថ្នាំឲ្យជាប់ទេទរ៉េនបានផលតិចតែទរ៉េនបានផលច្រើនលើកលែងតែផ្លែផ្កាមកហើយវាចេញក្តាប់ចេញអីហើយគេហៅផុតទឹកអញ្ចឹងរងកុំឲ្យវាប៉ះភ្លៀងរហូតដល់ផុតទឹកពេលដែលផុតទឹកហើយទរ៉េនវាចាប់ផ្ដើមល្អអញ្ចឹងផ្លែហ្នឹងវាចាប់ផ្ដើមកាន់ហើយទោះជាបីជាភ្លៀងមកត្រូវទឹកភ្លៀងត្រូវអីតែវាអត់ងាយជ្រុះទេវាលើកលែងតែខ្យល់ខ្លាំងខ្យល់ព្យុះបោកដើមបោកអីខ្លាំងដែលធ្វើឲ្យវាដាច់តងជ្រុះបានតែបើអត់ទេយើងអាចសល់ទរ៉េនបានច្រើនហើយបើភ្លៀងគឺយើងខូចខាតអ្នកខ្លះដល់ខូចខាតច្រើនជ្រុះអស់អាហ្នឹងដោយសារគេអត់បានប្រើគីមីដើម្បីគេហៅភ្ជាប់បាញ់ភ្ជាប់ឲ្យវាកាន់ផ្លែកាន់ផ្កាបណ្ដោយអាហ្នឹងបើគីមីយើងពិបាកហូបដែរពេលខ្លះយើងហូបបានតិចតែហូបតិចទៅក៏ល្អដែរកុំហូបច្រើនពេករបស់ថ្លៃព្រោះតរ៉េនថ្លៃហើយតរ៉េនវគ្គក្រោយខ្ញុំនឹងបង្ហាញពីការថែទាំពីការដាក់ជីការផលិតជីផ្សេងទៅដល់បងប្អូនមើលឲ្យដឹងឲ្យយល់ពីការថែទាំតរ៉េនអ្នកដែលថាតរ៉េនស្រួលដាំតាណាក៏បានណាដាំតាណាក៏រស់អូខេខ្ញុំទទួលស្គាល់ដាក់ទៅទឹកទៅរស់ហើយថែទាំវាប៉ុន្តែចង់បានផលគឺអត់បានផលបើអត់ដាក់ជីមួយរយៈក៏វាងាប់ដូចគ្នាហ្នឹងគឺធម្មជាតិ 100% ហើយបើថាมันមានជីហើយតរ៉េនស្រួលថែគេថាស្រួលថែដាំតាណាក៏បានដីតាណាក៏បានអូខេបងប្អូនដាក់ទៅអាហ្នឹងសម្រាប់អ្នកលក់ជីអ្នកលក់កូនតរ៉េនអីហ្នឹងបងប្អូនអាចទទួលយកបានដែរខ្ញុំនិយាយនេះមិនវាយបហាគេមិនទៅថាអ្នកណាទេប៉ុន្តែខ្ញុំដាំជាក់ស្ដែង400ដើមខ្ញុំដូរដើមជាង200ដើមមកដល់10ថ្ងៃពាក់កណ្ដាលសឹងតែអស់ដើមថាពិបាកថែមែនតើថែអត់ត្រូវងាប់ទោះធំប៉ុណ្ណេះក៏ដោយ7ឆ្នាំក៏ដោយតែថែអត់ត្រូវគឺងាប់ហើយតែហ៊ានលុតគីមីខ្លាំងពេកតែរយៈពេល8ឆ្នាំ9ឆ្នាំងាប់ហើយអត់នៅទេអញ្ចឹងពិបាកថែអ្នកណាថាតរ៉េនស្រួលថែពិបាកថែមែនតើនេះគឺដើមថ្មីនេះអានេះដើមចាស់តែអត់ធំប្រហើយហើយយើងថែអត់ត្រូវ3ឆ្នាំនៅតែប៉ុណ្ណឹងវាអត់បានផលទេអត់ប្រយោជន៍យើងដាក់ជីច្រើនប៉ុណ្ណាក៏តែរួចដែរក្រិនហើយហៅក្រិនហើយអញ្ចឹងយើងក៏ខ្ជិលដកឃ្លាទៅវាងាប់ចោលទៅយើងទុកចន្លោះធំអានេះដើមថ្មីតែដើមឡើងវិញបានជិត1ឆ្នាំអានោះអីដាំឡើងវិញបានចូលជិត1ឆ្នាំដូចគ្នាមានខ្លះធំខ្លះតូចដើមនេះអី3ឆ្នាំតែអត់មានតាណាទេនេះ3ឆ្នាំអានេះ2ឆ្នាំដាក់មុនក្រោយតូចនេះអញ្ចឹងយើងដូរ2 3ដងហើយដូរដើមអញ្ចឹងណាអានោះបាទទូចនេះវិញនេះអាហ្នឹងអត់ដូរតែវា3ឆ្នាំទៅឡើងបានប៉ុណ្ណឹងហើយចឹងការថែទាំពិបាកមែនតើអ្នកដែលថាស្រួលដាំកុំជឿសោះខ្ញុំខ្លាចហើយអ្នកថាស្រួលដាំតែយើងលោភដាំងាប់អត់លុយថែវាទេហើយអានោះធំនេះ4ឆ្នាំដែរវាត្រូវយើងចាប់ផ្ដើមប្រមូលផលដាក់
ដាក់ផលវាឲ្យដាក់យកផលហើយយើងទៅតោងដបថ្នាំកលាទាំងអស់អូប្រើច្រើនជីធម្មជាតិដាក់ប្រចាំដាក់រហូតហើយជីធម្មជាតិយើងប្រើច្រើនជាងគីមីប្រើតិចប៉ុន្តែកម្លាំងវាខ្លាំងជីធម្មជាតិដោយសារវាមានតែខ្ញុំប្រើនេះខ្លួនឯងខ្លះនេះគឺអាចគោវាយជាមួយនឹងដើមចេកវាយជាមួយនឹងស្មៅអីផ្សេងនេះហើយខ្ញុំដាក់ថ្នាំកាឌីហើយនឹងសបកសัตว์ណាចូលគ្នាទៅវាយចូលគ្នាផ្អឹបវាຕົកមួយខែទៅ2ខែអញ្ចឹងទៅបានយកវាមកប្រើប្រាស់បាចពីលើអញ្ចឹងហើយធ្វើឲ្យដីយើងផូរសបោចលែនដីល្អអរគុណច្រើនតប៉ុណ្ណេះខ្ញុំរៀបរាប់ប៉ុណ្ណេះសិនចាំពេលក្រោយខ្ញុំនឹងរៀបរាប់បន្ថែមទៀតខ្ញុំសិក្សាបន្ថែមហើយខ្ញុំនឹងរៀបរាប់បន្ថែមអរគុណច្រើន